លិកល្អគឺធ្វើការមិនគិតពីម៉ោងពេលនិងប្រាក់ខែឡើយ។តើបុគ្គលិកល្អគឺពិតជាធ្វើការមិនគិតពីម៉ោងពេលនិងប្រាក់ខែឡើយពិតមែនដែរឬទេ?តើគណៈអធិបតីនិងអង្គវិធិទាំងមូលជឿដែរឬទេ?ដើម្បីឆ្លើយនឹងសំណួរនេះសូមអញ្ជើញបេក្ខនារីគូទី2លោកស្រីត្រីសុកណានិងលោកស្រីនិងលោកអង្គាកៅមុំឡើងមកធ្វើការបកស្រាយ។ឈានចូលដល់វគ្គទី1គឺជាវគ្គបញ្ជូនសារគាំទ្រឬបដិសេធមានរយៈពេលម្នាក់3នាទី។ពេលលើសំឡេងជួងមានន័យថាអស់ម៉ោងហើយសូមអញ្ជើញបេក្ខនារីទី1ឡើងបញ្ជូនសារគាំទ្រប្រធានបទបុគ្គលិកល្អគឺធ្វើការមិនគិតពីម៉ោងពេលនិងប្រាក់ខែឡើយរយៈពេល3នាទីសូមអញ្ជើញចា៎ញោមខ្ញុំត្រីសុកណាសូមធ្វើការគោរពដល់ព្រះតេជគុណជាមួយនឹងគណៈកម្មការនិងភ្ញៀវកិត្តិយសជានឹងជាពិសេសអសិស្សានុសិស្សជាម្ដងទៀតចា៎ចំពោះប្រធានបទដែលមានន័យថាបុគ្គលិកល្អគឺធ្វើការមិនគិតពីពេលវេលានិងប្រាក់ខែឡើយខ្ញុំចង់បញ្ជាក់ប្រាប់ថានេះគឺជាការពិតណាស់ក្នុងនោះផងដែរខ្ញុំសូមឆ្លៀតយកពាក្យឃ្លាមួយម៉ាត់របស់លោកជីមរ៉នមួយឃ្លាដែលគាត់ធ្វើការលើកឡើងមកថាធ្វើការឲ្យលើសពីប្រាក់ខែនោះគឺយើងចាប់ដើមវិនិយោគលើអនាគតយើងកាន់តែល្អហើយឃ្លាមួយនេះដែរគឺចង់ឲ្យបញ្ជាក់ប្រាប់ថាបុគ្គលល្អគឺធ្វើការឲ្យទាន់ពេលមិនមែនគិតតែពីបន់ឲ្យដល់ម៉ោងទៅផ្ទះដើម្បីទៅជួបសង្សារឬក៏ប្រពន្ធកូននៅផ្ទះចាំអីទេអត់ទេគឺធ្វើការគាត់មិនបានគិតពីលើរឿងម៉ោងនឹងទេហើយបុគ្គលិកដែរមានចិត្តបេះដូងជាពិសេសដាក់ចិត្តធ្វើការអត់គិតម៉ោងពេលវេលាគិតប្រាក់ខែតើគាត់ជាបុគ្គលិកយ៉ាងណាដែរចាគាត់ពិតជាបុគ្គលិកដ៏ល្អអញ្ចឹងហើយជាពិសេសខ្ញុំចង់លើកឧទាហរណ៍ជាក់ស្ដែងនៅក្នុងសាលាប្រជុំនេះដែរគឺសិស្សានុសិស្សទាំងអស់គ្នាខ្ញុំជឿជាក់ថាពេលដែលរៀនចប់ពេលទៅសម្ភាសការងារខ្ញុំពេលសម្ភាសខ្ញុំថាខ្ញុំត្រូវការប្រាក់ខែប៉ុណ្នេះខ្ញុំចង់បានធ្វើការប៉ុណ្នេះខ្ញុំយកខ្ញុំអត់ខ្ញុំជឿថាមិនបានទៅសម្ភាសអញ្ចឹងទេបើមិនទៅជំរាបសួរអូនអាចធ្វើការបានពីម៉ោងប៉ុន្មានដល់ម៉ោងប៉ុន្មានខ្លះបងការងារបបងពីម៉ោងប៉ុន្មានដល់ម៉ោងប៉ុន្មានខ្ញុំអាចធ្វើបានអូនចង់បានប្រាក់ខែប៉ុន្មានក៏បានណាស់អីទេពីព្រោះខ្ញុំចង់បានធ្វើជាមនុស្សម្នាក់ដែលមានការងារធ្វើហើយក៏ជាបុគ្គលិកមួយដែលល្អសម្រាប់ស្ថាប័នបងដើម្បីស្ថាប័នបងជោគជ័យនេះហើយដែលខ្ញុំចង់បានអើយពីស្ថាប័នរបស់បងអញ្ចឹងហើយក្នុងនេះផងដែរខ្ញុំសូមគាំទ្រសារនេះ 100% គឺការធ្វើការរបស់បុគ្គលិកដ៏ល្អគឺគាត់បានគិតពីប្រាក់ខែនិងពេលវេលារបស់គាត់ទេគឺគាត់ប្រឹងយ៉ាងណាឲ្យអស់ពីសមត្ថភាពព្រោះថាពេលដែលគាត់ប្រឹងពីអស់សមត្ថភាពហើយមេក៏មិនដែរភ្លេចគាត់ទេពីព្រោះគាត់ខំប្រឹងហើយពេលវេលាគាត់ផងម៉ោងគាត់ផងអញ្ចឹងហើយគាត់ចាប់ផ្ដើមអើយអភិវឌ្ឍខ្លួនឯងខ្លះជាបុគ្គលិកល្អជាគំរូល្អហើយអាចផ្លាយទៅជាអ្នកដឹកនាំល្អទៀតដោយសារគិតវិជ្ជមានរបស់គាត់ទៅលើពេលវេលានិងប្រាក់ខែចា៎ខ្ញុំសូមអរគុណជាបន្តសូមអញ្ជើញបេក្ខនារីទី2អង្គាកៅមុំឡើងបញ្ជូនសារបដិសេធប្រធានបទបុគ្គលិកល្អគឺធ្វើការមិនគិតពីម៉ោងពេលនិងប្រាក់ខែឡើយរយៈពេល3នាទីសូមអញ្ជើញចា៎ជាបឋមខ្ញុំបករណាសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងអាយដាមលោកយាមទាវបងប្អូនទាំងអស់ចា៎នាងខ្ញុំសូមធ្វើការបដិសេធទាំងស្រុងនៅលើប្រធានបទនេះចា៎ព្រោះអីនាងខ្ញុំក៏ជាប្រធានក្រុមហ៊ុនមួយដែរដែលដឹកនាំបុគ្គលិកកម្មករប្រមាណជាង270នាក់ចាបើសិនជាយើងគិតថាគាត់ធ្វើការមិនគិតពីពេលវេលាមិនគិតពីប្រាក់ខែខ្ញុំប្រហែលជាមានច្រើនខ្លាំងជាងហ្នឹងហើយមែនទេចាព្រោះអីពេលវេលាម៉ោងក្នុងមួយថ្ងៃប្រ
ប្រាក់ខែគាត់គឺ8ម៉ោងចុះបើសិនជាគាត់ធ្វើកិតមិនកិតពីពេលវេលារបស់គាត់គាត់ធ្វើថែមមកខ្ញុំតែ1ម៉ោងក៏បានដែរមិនបាច់ច្រើនទេក្នុងមួយថ្ងៃខ្ញុំចំណេញ250ម៉ោងចា៎ហើយប្រាក់ខែបើកិតថាងគាត់មិនកិតប្រាក់ខែប្រមាណសួរថាបងអូនរងថ្ងៃមានចំណាយអត់ចា៎ចា៎ហូបចុករងថ្ងៃចា៎ចំណាយរាល់ថ្ងៃពីមួយថ្ងៃទៅមួយថ្ងៃគឺមានការកើនឡើងជាលំដាប់ចា៎នៅពេលដែលប្រាក់រដ្ឋាភិបាលមានការឲ្យកំណត់ប្រាក់ខែប្រាក់បៀវត្សឲ្យឡើងថ្លៃសួរថាបើយើងមិនឡើងឲ្យគាត់សួរគាត់ព្រមធ្វើការឲ្យយើងអត់ហេតុអីបានជាមានការធ្វើបាតកម្មជាច្រើនជាញឹកញាប់កន្លងមកដោយសារអីរឿងប្រាក់ខែទាមទាររឿងប្រាក់បៀវត្សឲ្យឡើងថ្លៃចាទោះបីបុគ្គលិកកម្មករហ្នឹងល្អយ៉ាងណាក៏ដោយបើសិនជាផ្ដល់នៅប្រាក់បៀវត្សមិនសមនឹងតម្លៃការងារគាត់មិនស័កសមនឹងតួនាទីរបស់គាត់គឺគាត់មិនអាចធ្វើការឲ្យយើងបានទេចាខ្ញុំក៏ធ្លាប់ជាបុគ្គលិកគេនៅពេលដែលយើងមានសមត្ថភាពក្រុមហ៊ុនមិនឲ្យប្រាក់បៀវត្សយើងសមនឹងសមត្ថភាពរបស់យើងគឺយើងអាចនៅបានទេចាហើយនឹងសំពោះចំពោះការហៅថាសម័យកាលប្រទេសការអភិវឌ្ឍពីមួយថ្ងៃទៅមួយថ្ងៃពីមួយឆ្នាំទៅមួយឆ្នាំគឺមានការចំណាយកាន់តែកើនឡើងបើសិនជាមានកូនវិញចាកូនកាន់តែច្រើនកូនកាន់តែធំចំណាយកាន់តែច្រើនអញ្ចឹងគឺដាច់ខាតគឺគាត់ត្រូវតែគិតថារឿងទាំងពេលវេលានិងទាំងប្រាក់បៀវត្សចាសូមអរគុណចាសូមឈានចូលដល់វគ្គទី2គឺជាវគ្គសួរឆ្លើយវគ្គនេះអ្នកសួរមិនឲ្យលើស1នាទីហើយអ្នកឆ្លើយមិនឲ្យលើស3នាទីសូមបេក្ខនារីបដិស័យប្រធានបទជាអ្នកផ្ដាំសំណួរមុនសូមអញ្ជើញខ្ញុំចង់សូមសួរថាសុកណាក៏ជាប្រធានក្រុមហ៊ុនមួយដែរចាអញ្ចឹងគាត់ក៏មានការប្រើប្រាស់បុគ្គលិកគាត់ដែរបើសិនជាយើងប្រើប្រាស់បុគ្គលិកហួសម៉ោងតើយើងថាអូធ្វើថែមម៉ោង2ម៉ោងឬ4ម៉ោងមិនបាច់យកប្រាក់ថែមម៉ោងបានទេអត់ហើយប្រាក់ផាកថែមម៉ោងហ្នឹងមិនបាច់គុណលឹះទេថាស្មើនឹងប្រាក់បៀវត្សគាត់តើគាត់ធ្វើការដែរអត់ចាសូមអរគុណច្រើនចំពោះសំណួរនេះចាអើយខ្ញុំសូមធ្វើការឆ្លើយនៅសំណួររបស់នបងកៅមុំចាខ្ញុំជឿជាក់ថាម្ចាស់ក្រុមហ៊ុននីមួយនីមួយគឺគាត់តែងតែមានដាក់ម៉ោងពេលវេលាធ្វើការគឺត្រឹមត្រូវអ្នកឯងចូលធ្វើការយ៉ាងម៉េចក៏ដោយស្ថាប័ននីមួយៗតែងតែដាក់គោលការណ៍នៃម៉ោងធ្វើការគឺ8ម៉ោងអញ្ចឹងហើយគឺការធ្វើការរបស់យើងគឺតាក់ទងជាមួយនឹងស្ថាប័ននីមួយៗអញ្ចឹងបើសិនជាធ្វើការ8ម៉ោងហើយគឺមានន័យថាធ្វើដល់ម៉ោងនេះដល់ម៉ោងនោះអញ្ចឹងពីម៉ោង8ព្រឹកដល់ម៉ោងប្រហែលគ្រប់8ម៉ោងដែលក្រុមហ៊ុននីមួយៗគាត់បានសិតសម្រាប់ក្រុមហ៊ុនរបស់គាត់អញ្ចឹងហើយពេលដែលបុគ្គលិកគាត់ធ្វើការមិនបានគិតពីម៉ោងពេលវេលារបស់គាត់ទេប្រាក់ខែរបស់គាត់ទេចៃដនអីស្រាប់គាត់ធ្វើការហួសម៉ោងទៅដល់9 10ម៉ោងអញ្ចឹងគាត់មិនអាចថាមេខ្ញុំធ្វើការលើសម៉ោងឲ្យសុំឡើងប្រាក់ខែគាត់មិនអាចទេបើសិនជាគាត់ជាមនុស្សម្នាក់ដែលជាបុគ្គលិកល្អមិនបានគិតរឿងហ្នឹងណាគាត់ព្យាយាមក្នុងការធ្វើការងារគឺមិនដែលគិតពីរឿងហ្នឹងថ្ងៃណាមួយគាត់នឹងក្លាយទៅជាបុគ្គលិកល្អឡើងជាឋានៈជាអ្នកដឹកនាំល្អខ្ញុំសូមសួរថាតើអើយភ្ញៀវកិត្តិយសដែលចូលរួមទាំងអស់គ្នានេះពេលដែលបានបុគ្គលិកក្លាយទៅជាអ្នកដឹកនាំល្អហើយតើយើងឲ្យគាត់ប្រាក់ខែជាបុគ្គលិកធម្មតាឬក៏ជាបុគ្គលិកល្អចាសូមអរគុណ
សូមបេក្ខនារីខាងបដិសេធធ្វើការឆ្លើយសំណួរនិងសួរសំណួរតបវិញខាងបដិសេធបងចាចាសសំតោះខាងស្រោចាខ្ញុំសូមសួរសំណួរទៅអ្នកបងកៅមុំមួយសំណួរដែរគឺចង់សួរថាអ្នកបងជាអ្នកដឹកនាំគេជាម្ចាស់អើយនំស្រួយលីលីតើអ្នកបងផ្ដោតចិត្តទុកដាក់ទៅលើបុគ្គលណាឬក៏បុគ្គលិកណាដែលមកធ្វើការគិតតែរឿងប្រាក់ខែគិតតែរឿងពេលវេលាតែមុខគត់ហ្នឹងទេហ៎អត់មានគិតរឿងអីផ្សេងទេហ៎ចាអឺចំពោះខ្ញុំគឺខ្ញុំមើលបុគ្គលិកខ្ញុំចាអាស្រ័យទៅលើលទ្ធផលទៅលើការងាររបស់ពួកគាត់ចាធម្មតាបុគ្គលិកល្អគឺគាត់ធ្វើការងារគឺគាត់ត្រូវមានតែថាដល់នៅប្រវត្តិឲ្យសំរម្យដល់គាត់ហើយគាត់នឹងធ្វើការនៅហៅថាផ្ដល់នៅលទ្ធផលដល់យើងដោយយើងមិនចាំបាច់ណែនតាមគាត់សួរគាត់ទេចាអញ្ចឹងនៅពេលដែលយើងទទួលបានលទ្ធផលពីគាត់គឺយើងរមែងតែដំឡើងនៅប្រវត្តិគាត់ដែលជាទីគាត់ចិត្តសង្កេតលើនៅពីអ្វីដែលការរំពឹងទុករបស់គាត់ទៅទៀតចា៎ហើយគឺយើងក៏ទទួលយកនៅបុគ្គលិកដែលគាត់អាចធ្វើការងារជាក្រុមចា៎មានការតស៊ូអត់ធ្មត់នៅក្នុងការងារចា៎អរគុណចា៎សូមបេក្ខនារីខាងបដិសេធធ្វើការចោទសួរទៅកាន់បេក្ខនារីខាងស្របវិញចាខ្ញុំសូមសួរថាបើសិនជាពុកល្អគាត់ធ្វើការមិនគិតប្រាក់ខែឥឡូវដូចថាពេទ្យថ្មីមួយប្រាក់ដុកទ័រចាប្រាក់វាវត្តគាត់យើងថា1000ដុល្លារចុះចាបើយើងគិតថាឲ្យគាត់500ដុល្លារបានហើយដោយសារអាជីវកម្មឥឡូវវាមិនសូវជាមានភៀវឬក៏ប្រាក់ចំណេញតិចជូនគាត់ប្រាក់ខែត្រឹម500ដុល្លារអីចឹងទៅតើតើគាត់នឹងធ្វើការជាមួយយើងបានដែរអត់ចាចាអរគុណចំពោះសំណួរបន្ទាប់នេះខ្ញុំក៏សូមការឆ្លើយបន្ទាប់ដែរចាចំពោះសំណួរមួយនេះខ្ញុំក៏សូមធ្វើការបកស្រាយជូនដែរខ្ញុំជឿជាក់ថាក្នុងស្ថាប័ននីមួយៗក៏តែងតែមានវិន័យដែរមិនដែរបុគ្គលិកសំភារប្រាក់ខែផ្ដល់ជូន1000ឯងមកធ្វើការស្រាប់គាត់ចំណូលចាប់ដើមធ្លាក់ឲ្យគាត់500មានដែរធ្វើអញ្ចឹងកើតអត់អត់កើតទេមេដឹកនាំត្រូវគោរពច្បាស់ជាងគេគឺវិន័យហើយនឹងគោលការណ៍របស់ក្រុមហ៊ុនខ្លួនបើសម្ភារគាត់ឲ្យគាត់1000ត្រូវឲ្យ1000មិនដែលមានក្រុមហ៊ុនណាបុគ្គលិកធ្វើការល្អទៅទម្លាក់ប្រាក់ខែគាត់ទេចាអញ្ចឹងហើយនៅក្នុងនោះខ្ញុំក៏សូមធ្វើការបកស្រាយជូនទៅដល់លោកជំទាវកៅមុំដែរគាត់ថាគាត់មិនដែលតាក់តោមិនដែលឲ្យប្រាក់ខែបុគ្គលិកអាចអន់ចិត្តទេគាត់មិនដែលចោះទៅសួរទេគាត់តែងតែផ្ដល់ជូនឲ្យពេលដែលបុគ្គលិកធ្វើការល្អបានលទ្ធផលល្អអញ្ចឹងធ្វើការល្អបានលទ្ធផលល្អបានដោយសារអីដោយសារគាត់ធ្វើការមិនគិតពីពេលវេលានឹងម៉ោងហើយនឹងប្រាក់ខែហ្នឹងឯងបានគាត់ខ្លាចទៅជាអ្នកបុគ្គលិកល្អហើយខ្លាចជាអ្នកដឹកនាំល្អអញ្ចឹងឯងសំនឹងគាត់ទទួលបានប្រាក់ខែដែរលោកជំទាវផ្ដល់ជូនបាច់គាត់សួរឯងគាត់មានបានសួរអីសោះលោកជំទាវមើលឃើញតែខ្លួនឯងក្នុងហើយនឹងហ្នឹងឯងក្នុងនាមជាអ្នកដឹកនាំត្រូវចេះមើលឃើញពីទង្វើរបស់បុគ្គលិកយើងដែលកំពុងធ្វើការតើគាត់បានចំណាយចិត្តចំណាយពេលវេលាយ៉ាងម៉េចដើម្បីធ្វើការដើម្បីក្រុមហ៊ុនយើងអញ្ចឹងឯងក្នុងនាមជាអ្នកដឹកនាំបើមិនសិនជាបើសិនជាមិនបានស្លឹងមើលអើយការចំណាយពេលរបស់គាត់ទេជោគជ័យអត់រីកចម្រើនអត់គាត់មានទឹកចិត្តធ្វើទៀតអត់អញ្ចឹងបើសិនជាអ្នកដឹកនាំមើលឃើញថាគាត់ធ្វើការពេលវេលាក៏មិនកាត់ប្រ
រាក់ខែកុំកាត់ផ្ដោជួនឲ្យគាត់គ្រប់អ្វីទាំងអស់ដែលគាត់ចង់បានអញ្ចឹងហើយក្នុងនាមយើងជាបុគ្គលិកជាពិសេសសិស្សានុសិស្សពេលទទួលបានមេមើលឃើញផ្ដោប្រាក់ខែឲ្យហើយអើយពេលវេលាយកដៃកាត់ទេមេជាអ្នកមើលឃើញឲ្យសួរខ្លួនឯងមើលចង់ធ្វើជាបុគ្គលិកល្អដូចបែបហ្នឹងទៀតអត់គឺត្រូវតែធ្វើអញ្ចឹងហើយត្រូវទេចាសូមអរគុណចាសូមបន្ថែមបន្តិចចំណុចមិញហ្នឹងដូចនៅក្នុងខ្សែសង្វាក់ផលិតកម្មរបស់ខ្ញុំគឺខ្ញុំធ្វើការជាខ្សែសង្វាក់ផលិតកម្មបើសិនជាបុគ្គលហ្នឹងចាគាត់ចង់ធ្វើលើសម៉ោងក៏ទៅរួចដែរដោយសារពេលវេលានឹងម៉ោងកំដត់របស់ម៉ាស៊ីនការបើកម៉ាស៊ីននិងការបិទម៉ាស៊ីនគឺវាមានពេលម៉ោងកំដត់ក្នុងការបិទបើកម៉ាស៊ីនអញ្ចឹងបុគ្គលហ្នឹងទោះបីគាត់នៅចង់ធ្វើម៉ោងថែម៉ោងលើសម៉ោងទៀតក៏វាអត់មានពេលវេលាសម្រាប់ឲ្យគាត់ធ្វើដែរចាអញ្ចឹងហើយការងារដែលយើងមើលឃើញថាដែលជាលទ្ធផលគឺនៅក្នុងម៉ោងការងារដែលគាត់ធ្វើមាន productivity ចាការងារដែលគាត់មិនប្រចាំជាមួយគេចាមិញខ្ញុំសួររឿងប្រាក់បៀវត្តហ្នឹងគឺមិនមែននៅពេលដែលយើងធ្វើហើយយើងសភាគាត់1000ដល់តែมันមាន business យើងទម្លាក់គាត់ទេមិនមែនទេអញ្ចឹងទោះបីពេលដែលគាត់ចូលធ្វើការហ្នឹងយើងតួនាទីគាត់ដំណើតួនាទីគាត់ចំណេះដឹងគាត់គួរតែបាន1000ប៉ុន្តែចាជាស្ដីវគ្គសួរឆ្លើយត្រូវបានបញ្ចប់សូមឈានចូលដល់វគ្គទី3គឺជាវគ្គធ្វើការសរុបខ្លឹមសារគ្រប់គ្រងឬបដិសេធប្រធានបទសូមអញ្ជើញបេក្ខនារីខាងស្រប់ធ្វើការគាំទ្រធ្វើការសរុបខ្លឹមសារគាំទ្រប្រធានបទបុគ្គលិកល្អគឺធ្វើការមិនគិតពីម៉ោងពេលនិងប្រាក់ខែឡើយសូមអញ្ជើញចាអើយជាបញ្ចប់នេះនាងខ្ញុំក៏សូមអរគុណនៅសំណួររបស់អើយខាងរដ្ឋាភិបាលហើយក៏សូមអរគុណដែរបងស្រីបានធ្វើការឆ្លើយនៅសំណួររបស់ខ្ញុំហើយខ្ញុំក៏ធ្វើការសង្ខេបឡើងវិញតទៅជាមួយនឹងមតិយល់ស្របថាបុគ្គលិកល្អគឺធ្វើការមិនគិតពីម៉ោងពេលវេលានិងប្រាក់ខែឡើយអញ្ចឹងហើយខ្ញុំសូមប្រកាន់នូវការគ្រប់គ្រងជានិច្ចហើយអ្វីដែលសំខាន់ដែលខ្ញុំផ្ដល់ជូននេះខ្ញុំសូមធ្វើការលើកឧទាហរណ៍បន្ថែមដែលក្នុងនេះមានប្រសងគាត់បានចូលរួមដែរខ្ញុំសូមធ្វើការឧទាហរណ៍ហើយក៏សូមកម្មាទោសដែរបើសិនជាមានពាក្យពេចន៍ប្រកាន់ឧទាហរណ៍ថាព្រះអង្គគាត់ធ្វើការទទួលនៅបាសិកាគាត់ជូនទៅជូនឯវ៉ាន់ឲ្យគាត់អញ្ចឹងអញ្ចឹងព្រះអង្គគង់គាត់គង់ចាំទទួលអញ្ចឹងចុះបើបាសិកាទៅដល់ប្រគេនជូនគាត់ស្រាប់អត់បានមើលម៉ោងស្រាប់ម៉ោងហូរចង្ហាន់តើព្រះអង្គមានបានអញ្ជើញទៅប្រាប់ថាខ្ញុំអត់ទទួលកណាទទួលទេហូបមកចំហានអាត្មាហើយអត់ទេអត់ទទួលទេទៅឯងអ្នកណាដែលអ្នកប្រាប់ថាដល់មកមិនមែនព្រះអង្គទេកណាគឺអាចារ្យទេចាហ្នឹងគឺជាចំណុចសំខាន់ហើយមួយទៀតគឺខ្ញុំចង់ប្រាប់ថាដើម្បីធ្វើជាបុគ្គលិកល្អគឺយើងត្រូវតែផ្ដោតគឺធ្វើការគឺកំកិតម៉ោងពេលវេលានិងប្រាក់ខែពីព្រោះបើសិនជាយើងគិតតែម៉ោងនិងពេលវេលានិងប្រាក់ខែគឺធ្វើឲ្យយើងនឹងមិនអាចរីកចម្រើនទេអញ្ចឹងហើយខ្ញុំនៅតែប្រកាន់ភ្ជាប់ពាក្យឃ្លាមរបស់លោករីមចនរីជីមរ៉ុនដែលគាត់និយាយថាធ្វើការឲ្យលើសពីប្រាក់ខែក្នុងការកំណត់របស់គាត់នឹងអនាគតរបស់គាត់នឹងក៏កាន់តែល្អកាន់តែលើសដែរអញ្ចឹងហើយនាងខ្ញុំសូមប្រកាន់នៅភ្ជាប់នៅកំណត់នេះហើយក៏ផ្ដែផ្ដាំទៅខាងសិស្សានុសិស្សដែរថាការគិតវិជ្ជមានទៅលើស្ថាប័នចង់ឲ្យតែរីកចម្រើនទាំងស្ថាប័នរីកចម្រើនខ្លួនក៏រីកចម្រើនដោយសារយើងគឺជាបុគ្គលិកនៅក្នុងស្ថាប័ននោះហើយបើសិនជាយើងចង់ធ្វើជាបុគ្គលិកល្អល្អហើយខ្លះជាអ្នកដឹកនាំល្អទៀតសូមគិតវិជ្ជមានត្រង់ចំណុចដែលថាធ្វើការមិនមែនដើម្បីប្រាក់ខែហើយក៏មិនមែនគិតដើម្បីពេលវេលានោះដែរត្រូវគិតហើយរំលឹកខ្លួនឯងជានិច្ចថាខ្ញុំធ្វើការដើម្បីឲ្យស្ថាប័នជោគជ័យខ្ញុំក៏ជោគជ័យខ្ញុំធ្វើការដើម្បីស្ថាប័នជោគជ័យខ្ញុំក៏ជោគជ័យគ្រួសារខ្ញុំក៏ជោគជ័យមិត្តភ័ក្តិខ្ញុំក៏ជោគជ័យអ្នកជុំវិញក៏ជោគជ័យសង្គមក៏ជោគជ័យចាសូមអរគុណចាសូមអរគុណ
ជាបន្តសូមអញ្ជើញបេក្ខនារីខាងបដិសេធធ្វើការសរុបខ្លឹមសារបដិសេធប្រធានបទបុគ្គលិកល្អគឺធ្វើការមិនគិតពីម៉ោងពេលនិងប្រាក់ខែឡើយរយៈពេល3នាទីសូមអញ្ជើញចា៎នាងខ្ញុំនៅតែប្រកាន់គោលជំហរបដិសេធទាំងស្រុងចា៎ដោយសារឆ្លងកាត់នៅបទពិសោធន៍ដែលនាងខ្ញុំក៏ជាប្រធានសមាគមសហគ្រិនស្ត្រីកម្ពុជាក្នុងមួយអាណត្តិដែរកុំថាឡើយបុគ្គលិកកម្មករមិនគិតពីប្រាក់វិវត្តហើយនឹងពេលវេលាសូម្បីតែយើងជាម្ចាស់អាជីវកម្មក៏ដោយនាងខ្ញុំដឹកនាំសមាជិកណាចង់ឲ្យគាត់ចូលរួមវគ្គបណ្ដុះបណ្ដាលដើម្បីពង្រឹងសមត្ថភាពរបស់គាត់ដើម្បីពង្រីកអាជីវកម្មរបស់គាត់មានវគ្គបណ្ដុះបណ្ដាលនៅថ្ងៃសៅរ៍ថ្ងៃអាទិត្យគាត់ថាអូយសុំទោសខ្ញុំពិតជាមកអត់បានទេពេលវេលាខ្ញុំថ្ងៃសៅរ៍ថ្ងៃអាទិត្យគឺសម្រាប់តែក្រុមគ្រួសារសម្រាប់តែកូនហើយបើសិនជាហើយមកពេលដែលថ្ងៃរោស៊ីធ្វើអាជីវកម្មរបស់គាត់មកបណ្ដុះបណ្ដាលគាត់ថាអើយបើមកតរៀនអញ្ចឹងអាជីវកម្មខ្ញុំហ្នឹងបែបបិទទ្វារហើយមានលុយឯណាមកចិញ្ចឹមកូនចិញ្ចឹមគ្រួសារហើយចាអញ្ចឹងហើយបុគ្គលិកកម្មករក៏អញ្ចឹងដូចគ្នាបើយើងនិយាយពីច្បាប់ការងារគឺមួយថ្ងៃចំពោះប្រាក់វិវត្ត8ម៉ោងយើងមានសិទ្ធិថែមម៉ោងឲ្យគាត់តែ2ម៉ោងសម្រាប់ធ្វើការទេចាលើសពីហ្នឹងគឺខុសច្បាប់ការងារទៅទៀតហើយធ្វើការថែមម៉ោងមិនមែនប្រាក់ខែស្មើទេបើថែមម៉ោង1គុណនឹង1កន្លះបើធ្វើថ្ងៃអាទិត្យវិញ1គុណនឹង2ចាគឺនេះគឺជាច្បាប់ការងារហើយបើថ្ងៃបុណ្យទានវិញឈប់ថ្ងៃសម្រាប់បុណ្យទានសួរថាមិនឲ្យគាត់ឈប់បានអត់បានទេគាត់នឹងធ្វើបាតកម្មឥឡូវហ្នឹងឥឡូវដូចប្រជុំបិណ្ឌហ្នឹងច្បាប់កំណត់ឲ្យតែ3ថ្ងៃទេប៉ុន្តែគាត់មិនអាចឈប់3ថ្ងៃគាត់ទៀមទាត់ដល់5ថ្ងៃគាត់ថាត្រូវទៅមុនមួយថ្ងៃមកមួយថ្ងៃគាត់ធ្វើដំណើរទៅមុនមួយថ្ងៃមកមួយថ្ងៃចាអញ្ចឹងគឺគាត់ត្រូវតែទៀមទាសូម្បីតែថ្ងៃចូលឆ្នាំថ្ងៃអីក៏ដោយគឺទៀមទាលើសថ្ងៃនឹងពេលដែលរត់កំណត់ទៅទៀតចាពេលវេលានេះគឺពិតជាសំខាន់ចំពោះពួកគាត់មែនតើហើយដូចថាឥឡូវម្នាក់សើមានកូនធ្វើការអុយខ្ញុំដល់ម៉ោងទៅទទួលកូនរៀនព្រលឹមឡើងខ្ញុំត្រូវជូនកូនទៅរៀនចាអញ្ចឹងគាត់ពេលវេលាគាត់គឺគាត់ត្រូវតែមានច្បាស់លាស់គាត់មិនអាចថឹងធ្វើការដោយមិនគិតម៉ោងមើលកូននៅណាប្តីបាយទឹកត្រូវដល់ម៉ោងដាំបាយដាំទឹកឲ្យកូនឲ្យប្តីទៀតចាគឺពេលវេលានឹងប្រវត្តិនេះគឺពិតជាសំខាន់ចំពោះពួកគាត់ចាការចំណាយក៏មានការកើនឡើងជាលំដាប់ផងដែរនេះគឺយើងជាប្រធានត្រូវតែគិតគូរអំពីបញ្ហាហ្នឹងចាគឺយើងមិនអាចថឹងបុគ្គលិកមិនទៀមទាគឺវាមិនអាចទេបើគាត់មិនទៀមទាគឺគាត់មិនអាចធ្វើការជាមួយយើងយូរទេចាអញ្ចឹងយើងត្រូវតែផ្ដល់ប្រាក់បៀវត្សដែលសមរម្យជូនគាត់ផងដែរចាអរគុណសូមអរគុណបេក្ខនារីទាំងពីរដែលបានចូលរួមក្នុងការបង្កើតបរិយាកាសដើម្បីឲ្យបុគ្គលិកម្នាក់ៗអាចក្លាយជាអ្នកដឹកនាំសូមបេក្ខនារីទាំងពីរអោបគ្នានឹងធ្វើការចាប់ដៃគ្នាលើកឡើងឲ្យយូរដើម្បីបញ្ជាក់អំពីនិមិត្តរូបនៃការប្រកួតដើម្បីភាពរីកចម្រើននិងចំណងមិត្តភាពសូមអបអរវេទិកាប្រកួតកំណត់ដើម្បីពង្រីកគតិបណ្ឌិតភាពជាអ្នកដឹកនាំឆ្នាំ2018សូមអានសៀវភៅភាពជាអ្នកមានកម្ពុជាសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ